ញោមត្រូវចាំថាទោះបីយើងធ្វើល្អប៉ុណ្ណាក៏ដោយរឿងមាត់របស់មនុស្សហ្នឹងញាតិញោមជួនកាលមើលមកយើងយើងហ្នឹងមិនមែនអាក្រក់ទេប៉ុន្តែដោយហេតុថាគេមិនចូលចិត្តតែហេតុថាគេស្អប់ហ្នឹងចាប់ផ្ដើមហើយពាក្យសម្ដីការនិយាយស្ដីហ្នឹងជួនកាលគិតចេះមួយចោះមួយតាមពាក្យសម្ដីដែលគេគិតមកហ្នឹងថាយើងហ្នឹងអាក្រក់អញ្ចេះថាយើងហ្នឹងអាក្រក់អញ្ចោះ ថាយើងនឹងមិនល្អអញ្ចេះមិនល្អចោះទាំងដែលថាអ្នកខ្លះនឹងអត់បានដឹងពីជីវិតពិតរបស់គេទេអត់ដឹងអំពីរឿងរ៉ាវរបស់គេថាគេនឹងជាមនុស្សយ៉ាងណាទេជួនកាលគិតតែគេថាគេជាមនុស្សមិនល្អប៉ុន្តែអត់ទាន់ដឹងថាគេនឹងគេអ្នករក្សាសិលអីគេជាឧបាសកអីគេជាឧបាសិកាអីអត់បានដឹងសោះតែណាតែកាលណាគេស្អប់ជាងជួនកាលគេគិតអញ្ចឹងហ่ะ ចឹងបានជាថារឿងសម្រាប់ជីវិតយើងរាល់ថ្ងៃវាតែងតែជួបជាធម្មតារឿងសុខទុក្ខប្រសើរនិន្ទាហ្នឹងនឹងយើងកិច្ចអត់ផុតទេញោមណាកិច្ចអត់ផុតទេរឿងទាំងអស់ហ្នឹងអញ្ចឹងត្រូវធ្វើម៉េចព្រះអង្គបើសិនតែកិច្ចមិនផុតអញ្ចឹងតើរៀនទទួលស្គាល់ការពិតអ្វីណាដែលត្រូវតែជួបឯងយើងជួបឯងយើងដោះស្រាយរឿងណាដែលថាវាជារឿងមិនពិតបើគេគិតមកយើងថាវា យើងជាមនុស្សមិនល្អអាហ្នឹងយើងចាំបាច់ទៅទៅឈឺក្បាលយើងចាំបាច់ទៅគិតច្រើនទៅអីដូចស្មារភាពលើកឡើងអញ្ចឹងថាហេតុដែលនាំមកអាយុវែងហេតុដែលនាំឲ្យបច្ចុប្បន្ននឹងវាចម្រើនវាតតែយើងនឹងឯងកុំគិតច្រើនអារឿងដែលមិនគួរឲ្យគិតហ្នឹងតែណារឿងដែលវាជាហេតុនាំឲ្យយើងកើតទុក្ខរឿងដែលជាហេតុនាំឲ្យយើងហ្នឹងមិនរីករាយអាហ្នឹងបើសិនជាកាត់បន្ថយបានក៏កាត់ទៅកុំគិតវាច្រើនពេក តកណាគិតច្រើនអាយុមិនវែងទេណាញោមណាអញ្ចឹងរឿងណាដែលវាបានកើតឡើងសម្រាប់ជីវិតយើងអានេះពាក្យសម្ដីអីហ្នឹងបើសិនជាយើងចាំទុកក្នុងខួរក្បាលកន្លងមកហ្នឹងតម្លាក់វាចោលខ្លះអានេះតម្លាក់វាចោលមិនមែនខ្លះតម្លាក់អស់ហ្មងទៅបើតម្លាក់បានណាញោមហ្នឹងហើយមិនបាច់ទុកទេតែកាលណាវាទុកទៅវាវានៅក្នុងខួរក្បាលយើងហ្នឹងវាធ្វើឲ្យយើងគិតច្រើនពិបាកចិត្ត ទីបំផុតទៅអាយុអត់វែងបដ ாய் ណាញោមណាអញ្ចឹងហេតុដែលនាំឲ្យអាយុវែងព្រះអង្គថាតលតែធ្វើខ្លួនឯងឲ្យសប្បាយឲ្យរីករាយណាញោមណាកុំកើតទុកច្រើនពេករឿងណាដែលវាបានកើតឡើងឲ្យវាទៅចោះប៉ុន្តែរឿងថ្មីថ្មីយើងចាប់ផ្ដើមធ្វើសេចក្តីល្អអំពើល្អសម្រាប់ជីវិតឲ្យច្រើនយើងហ្នឹងក៏សប្បាយចិត្តច្រើនអាយុវែងហើយណាញោមណាតាប់តន់ទេព្រោះហើយមួយទៀតព្រះព្រះអង្គសម្ដែងថា ការដែលធ្វើខ្លួនឯងឲ្យសប្បាយហ្នឹងក៏សប្បាយទៅចុះតែព្រះអង្គថាសូមឲ្យមើលដែនកំណត់កុំឲ្យវាលើសលុបហួសប្រមាណពេកតែញោមណានឹងអត់ល្អទេអានេះសប្បាយនឹងឲ្យសប្បាយទៅតាមកាលតាមពេលតាមវេលាអានេះកុំសប្បាយហួសប្រមាណពេកប្រយ័ត្នដោយពាក្យចាស់គេថាម៉េចញោមសប្បាយคล้ายជាទុក្ខក៏ម៉េចណោះញោមមែនទេហ្នឹងហើយព្រះអង្គថា សបាយចុះប៉ុន្តែសូមឲ្យវាមានដែនកំណត់អានេះដឹងប្រមាណនៅក្នុងការសបាយអាហ្នឹងមានន័យថាយើងអាចបានបញ្ជនវែង។